រុស្ស៊ីប្រមានក្រុម NATO បដកក្បាលគ្រាប់នុយក្លេអ៊ែរចេញពីអឺរ៉ុបបើមិនចង់ផ្ទុះសង្គ្រាមនុយក្លេអ៊ែររុស្ស៊ីកាលពីថ្ងៃពុធទី19មិថុនាបានធ្វើសេចក្តីថ្លែងការណ៍ដោយទាមទារឲ្យសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកដកក្បាលគ្រាប់នុយក្លេអ៊ែរចេញពីអឺរ៉ុបនិងរំលាយរចនាសម្ព័ន្ធនៃការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅអឺរ៉ុបទាំងអស់អ្នកនាំពាក្យសម្រាប់ក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាហ្សាខារ៉ូវ៉ាបាននិយាយនៅឯសន្និសីទសារព័ត៌មានមួយនៅទីក្រុងមូស្គូដែលថាអាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកដែលដាក់ពង្រាយនៅអឺរ៉ុបនេះវាបានផ្ដើមឲ្យមានបញ្ហាសន្តិសុខយ៉ាងធ្ងន់ធ្ងរបំផុតដល់ទ្វីបអឺរ៉ុបទាំងមូលលោកស្រីបានបញ្ជាក់ដោយសេចក្តីដើមដូចនេះថាការទាមទាររបស់យើងគឺទាមទារឲ្យសហរដ្ឋអាមេរិកជាមេខ្លោងនោះត្រូវតែដកអាវុធនុយក្លេអ៊ែរទាំងអស់របស់អាមេរិកដែលដាក់ពង្រាយនៅអឺរ៉ុបនោះគឺដកឲ្យអស់ហើយឆាប់បំផុតជាបន្ទាន់ជាមួយនឹងការរំលាយចោលរចនាសម្ព័ន្ធនៃការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរផងដែរបើពុននោះទីវាទាញទៅរកគ្រោះថ្នាក់នៃអាវុធនុយក្លេអ៊ែរបើភាគីម្ខាងទៀតមិនអត់ធ្មត់មិនចោះចាញ់នឹងការគម្រាមកំហែងនោះការថ្លែងរបស់អ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីធ្វើឡើងបន្ទាប់ពីអគ្គលេខាធិការអង្គការយោធា NATO Jens Stoltenberg បាននិយាយកាលពីថ្មីនេះថាប្រទេសសម្ព័ន្ធមិត្តបានកំពុងតែប្រឹក្សាគ្នាហើយថាតើត្រូវចាប់ផ្ដើមប្រុងប្រៀបដើម្បីដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរឬប្រុងប្រៀបកម្រិតទ័ពនុយក្លេអ៊ែរប្រភេទណាដែលត្រូវឈរជើងនៅអឺរ៉ុបនោះលោក Jens Stoltenberg បានប្រាប់សារព័ត៌មាននៃចក្រភពអង់គ្លេស Daily Telegram ថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបនឹងរំលឹកឡើងវិញអំពីការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររបស់ខ្លួនហើយអាចនឹងដាក់ពង្រាយថែមទៀតបើមានរួចស្រេចហើយនៅអឺរ៉ុបនោះលោកស្រីអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីសាខារ៉ូវ៉ាបានសម្ដែងការព្រួយបារម្ភដែលថាសូម្បីតែប្រទេសជប៉ុនដែលចូលរួមធ្វើសមយុទ្ធវឹកវើជាមួយនឹងកងទ័ពអាមេរិកនោះក៏ក្នុងនោះការវឹកវើការបើកបរយន្តហោះចម្បាំងរបស់ជប៉ុនក៏ពួកគេវឹកវើអំពីជំនាញនៃការបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរនៅលើយន្តហោះចម្បាំងរបស់ពួកគេផងដែរលោកស្រីបានចោទទៅទីក្រុងវ៉ាស៊ីនតោនពីបាត់រុញឲ្យជប៉ុនរុញឲ្យកូរ៉េខាងត្បូងប្រឆាំងនឹងរុស្ស៊ីនិងប្រតិចិនដែលលោកស្រីបញ្ជាក់ថាសកម្មភាពនេះវាកំពុងតែបង្កើតសេណារីយ៉ូនៃការរត់ប្រណាំងសពីវុធយ៉ាងខ្លាំងក្នុងភូមិសាស្ត្រនយោបាយនៃតំបន់ជាមួយនឹងការដែលអាវុធនុយក្លេអ៊ែរនេះវាបង្កឲ្យមានភាពតានតឹងកាន់តែខ្លាំងឡើងនោះមិនតែប៉ុណ្ណោះលោកស្រីថាវាជាការបំផ្លាញសន្តិភាពស្ថិរភាពហើយរុញឲ្យតំបន់ដើរដល់មាត់ជ្រោះនៃគ្រោះថ្នាក់ដោយអាវុធនុយក្លេអ៊ែរលោកស្រីក៏បានអំពាវនាវដល់អ្នកធ្វើគោលនយោបាយសន្តិសុខជាតិសហរដ្ឋអាមេរិកអំពីអពតិគ្រីមៀននោះដែលថាសហរដ្ឋអាមេរិកកំពុងតែកក្លឿនរុញឲ្យមានអស្ថិរភាពកាន់តែខ្លាំងនៅលើអពតិគ្រីមៀផងដែរកំពុងធ្វើឲ្យចលាចលដែរនោះគឺនៅតំបន់មជ្ឈមបូព៌ាជាមួយនឹងសហរដ្ឋអាមេរិកអាចដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅគ្រប់ទីតាំងទាំងអស់នៃពិភពលោកលោកស្រីបញ្ជាក់ថារឿងនេះវាធ្ងន់ធ្ងរណាស់ក៏ព្រោះតែសហរដ្ឋអាមេរិកបានកំពុងតែបង្កើតនូវហានិភ័យនៃការជំរុញឲ្យមានការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរថែមទៀតរបស់សហរដ្ឋអាមេរិកនៅអឺរ៉ុបនេះលោកស្រីទទូចថាក្បាលគ្រាប់នុយក្លេអ៊ែរមិនថាឡើយនៅអឺរ៉ុបទីនៅទីណាក៏ដោយដែលអាមេរិកដាក់ពង្រាយត្រូវតែដកចេញហើយដើម្បីធ្វើឲ្យស្ថានភាពនៃភាពតានតឹងចេញពីការដាក់ពង្រាយនុយក្លេអ៊ែរនោះអាចថប់ថយទៅវិញហើយរុស្ស៊ីអាចនឹងឈានទៅដល់ការដកថយផងដែរនៅការពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររបស់ខ្លួននោះលោកស្រីក៏បានព្រមានថាការគម្រាមកំហែងដ៏ខ្លាំងចំពោះប្រទេសមួយចំនួនដែលមានព្រំដែនជាប់នឹងរុស្ស៊ីគឺធ្ងន់ធ្ងរណាស់បើពួកគេមានក្បាលគ្រាប់នុយក្លេអ៊ែរដាក់ពង្រាយតាមព្រំដែនរបស់ពួកគេជាប់នឹងរុស្ស៊ីវាជាការគម្រាមយ៉ាងពិតប្រាកដសន្តិសុខសន្តិភាពដល់ប្រទេសរុស្ស៊ីហើយចង់មិនចង់រុស្ស៊ីនឹងឆ្លើយតបលោកស្រីក៏បានបន្ថែមទៀតថាចំពោះប្រទេសបារាំងវិញគឺប្រទេសនេះក៏មានក្បាលគ្រាប់នុយក្លេអ៊ែរផងដែរមិនតែប៉ុណ្ណោះបារាំងកំពុងតែបញ្ជូនកំភ្លើងធំទៅឲ្យប្រទេសអាម៉ានី
ដែលបារាំងបានចុះកិច្ចព្រមព្រៀងជាមួយនឹងអាម៉ានីក្នុងការពង្រឹងសន្តិសុខសម្រាប់ប្រទេសនេះដែលជាការបំពានលើក្រមប្រទេសសន្តិសុខនៅអាស៊ីកណ្ដាលទៀតផងដែលលោកស្រីព្រមានឲ្យបារាំងក៏ដកថយចេញពីការបំពាក់អាវុធទៅឲ្យប្រទេសអាម៉ានីផងដែរនេះលោកស្រីថាទីក្រុងប៉ារីសកំពុងតែបង្ករឿងកំពុងតែរុញឲ្យមានការប្រឈមមុខរវាងអាបានីនិងប្រទេសអាហ្សាបៃចង់ដែលប្រទេសពីរនេះធ្លាប់វាយប្រយុទ្ធគ្នារួចទៅហើយនោះលោកស្រីហ្សាការូវ៉ាបានចោទប្រទេសបារាំងថាកំពុងស្វែងរកការបង្កើនចំនួនកាន់តែខ្លាំងនៅតាមព្រំដែនរវាងប្រទេសអាមេនីនិងប្រទេសអាហ្សាបៃចង់នោះលោកស្រីទទូចឲ្យបារាំងបញ្ឈប់ការបង្ករឿងដូចនេះកាលពីថ្ងៃអង្គារក្រសួងការពារជាតិប្រទេសអាហ្សាបៃចង់បានធ្វើការវាយប្រហាររិះគន់ទៅលើប្រទេសបារាំងដែលថាប្រទេសបារាំងជាអ្នករុញឲ្យមានសកម្មភាពអស្ថិរភាពនៅតាមព្រំដែនរវាងអាមេនីនិងអាហ្សាបៃចង់ជាថ្មីម្ដងទៀតលោកស្រីក៏បារម្ភអំពីការដែរពួកបច្ចឹមប្រទេសអាចនឹងចាប់យកប្រទេសនៅអាស៊ីកណ្ដាលណាមួយដើម្បីឈានទៅដល់ការពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរផកដែរនេះតែសូមជម្រាបថាសហរដ្ឋអាមេរិកដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររបស់ខ្លួនលើទឹកដីនៃប្រទេសអឺរ៉ុបនោះចំនួន5ប្រទេសរួចទៅហើយមាននៅលើទឹកដីនៃប្រទេសអាល្លឺម៉ង់នៃប្រទេសអ៊ីតាលីប្រទេសហូឡង់ប្រទេសបែលហ្ស៊ិកនិងប្រទេសទួរគីប្រហែលថ្ងៃចុងក្រោយនេះប្រទេសនៅអឺរ៉ុបខាងកើតបានទទូចសុំឲ្យសហរដ្ឋអាមេរិកដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅលើទឹកដីរបស់ពួកគេផងដែរប្រទេសនៅអឺរ៉ុបខាងកើតនោះស្ថិតតែមានព្រំដែនជាប់នឹងរុស្ស៊ីនិងអ៊ុយក្រែនហើយផែនការរបស់សហរដ្ឋអាមេរិកនិងពួក NATO នោះបើស្ថានភាពតានតឹងខ្លាំងដែលរុស្ស៊ីបង្ខំឲ្យឈានទៅដល់ការផ្ទុះសង្គ្រាមនុយក្លេអ៊ែរនោះគឺពួកគេអាចនឹងដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅលើប្រទេសទាំងអស់ដែលជាប់ព្រំដែននឹងប្រទេសរុស្ស៊ីមានដូចប្រទេសហ្វាំងឡង់មានព្រំដែនជាប់នឹងប្រទេសរុស្ស៊ីដល់ទៅ1300គីឡូម៉ែត្រប្រទេសដែលជាប់ព្រំដែននឹងប្រទេសអ៊ុយក្រែនក៏អាចដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរផងដែរសហរដ្ឋអាមេរិកមានក្បាលគ្រាប់នុយក្លេអ៊ែរ5550គ្រាប់បារាំងមាន280គ្រាប់អង់គ្លេសមាន225គ្រាប់ចំណែករុស្ស៊ីវិញមានក្បាលគ្រាប់នុយក្លេអ៊ែរច្រើនជាងគេទាំងអស់ដល់ទៅជិត6000គ្រាប់ប៉ុណ្ណោះរុស្ស៊ីដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររួចទៅហើយរយៈពេលប្រមាណថ្ងៃមកនេះនៅតាមព្រំដែនមួយចំនួនជាប់នឹងប្រទេសអ៊ុយក្រែនហើយក៏ដាក់នៅខាងក្នុងនៃប្រទេសអ៊ុយក្រែនផងដែរគឺតំបន់ណាដែលកងទ័ពរុស្ស៊ីវាយកាត់កាប់បានរុស្ស៊ីដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅលើទឹកដីនៃប្រទេសបេឡារុសរួចទៅហើយដែលប្រទេសបេឡារុសជាសម្ព័ន្ធមិត្តយោធាជាមួយនឹងទីក្រុងមូស្គូនោះមិនតែប៉ុណ្ណោះបើយោងតាមប្រធានាធិបតីប៉ូឡូញអង់ជេរូដាគឺតំបន់នៃដែនដីសាធារណរដ្ឋកាលីនីនក្រាតរបស់រុស្ស៊ីនៅជាប់នឹងព្រំដែននៃប្រទេសឡាតវីនៃឈូងសមុទ្រខ្មៅនោះគឺមានក្បាលគ្រាប់នុយក្លេអ៊ែរតាក់តិចរបស់រុស្ស៊ីដល់ទៅ100គ្រាប់ឯណោះហើយនៅលើដែនដីកាលីនីនក្រាតនេះរុស្ស៊ីដំឡើងរហូតដល់ប្រព័ន្ធមីស៊ីលអន្តរទ្វីប ICBM ទៀតផងដែលគ្រាប់មីស៊ីលទាំងនោះវាអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរបានទៀតផងវាអាចបាញ់ដល់គោលដៅជាច្រើនអាចឃ្លាយដល់ទឹកដីសហរដ្ឋអាមេរិកទៀតផងប៉ុន្តែមកដល់ពេលនេះពិភពលោកមិនដឹងថាតើត្រូវជៀសផុតនៃការអាចឈានទៅរកសង្គ្រាមនុយក្លេអ៊ែរដែរឬទេបើភាគីទាំងពីររុស្ស៊ីនិង NATO មិនឃើញកាត់បន្ថយនៅភាពតានតឹងជាមួយគ្នានៅឡើយនោះទេអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាពិភពលោកអាចនឹងផ្ទុះសង្គ្រាមនុយក្លេអ៊ែរហើយសង្គ្រាមនុយក្លេអ៊ែរនេះវានឹងអាចផ្ទុះសង្គ្រាមលោកលើកទី3ក៏ថាបានព្រោះប្រទេសសម្ព័ន្ធមិត្តរុស្ស៊ីភាគច្រើនក៏មានក្បាលគ្រាប់នុយក្លេអ៊ែរផងដែរមានដូចជាកូរ៉េខាងជើងប្រទេសចិនជាដើមប្រទេសនៅអាស៊ីខាងត្បូងឥណ្ឌានិងប៉ាគីស្ថានក៏មានក្បាលគ្រាប់នុយក្លេអ៊ែរផងដែរប្រទេសមួយនៅមជ្ឈមបូព៌ាគឺប្រទេសអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកក៏មានក្បាលគ្រាប់នុយក្លេអ៊ែរផងដែរចំពោះចិនដែលជាសម្ព័ន្ធមិត្តយោធាជាមួយនឹងរុស្ស៊ីប្រទេសនេះធ្វើកំណើននៃក្បាលគ្រាប់នុយក្លេអ៊ែរបើតាមអ្នកជំនាញរបស់វិទ្យាស្ថានសិក្សាយុទ្ធសាស្ត្រនៅលើទឹកដីនៃប្រទេសហូឡង់បានដឹងថាប្រទេសចិនបានបង្កើនក្បាលគ្រាប់នុយក្លេអ៊ែរពី350គ្រាប់រហូតដល់500គ្រាប់ហើយនៅពេលនេះ